កិច្ចពិភាក្សាវិសោធនកម្មរដ្ឋធម្មនុញ្ញនិងច្បាប់រៀបចំការបោះឆ្នោតដែលអាចឲ្យតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិចូលសភាដើម្បីបញ្ចប់វិបត្តិនយោបាយទាំងស្រុងនោះនៅមិនទាន់សម្រេចបាននៅឡើយមិនទាន់សម្រេចដោយសារគណៈបកទាំងពីរមិនឯកភាពគ្នានៅចំណុចខ្លះនៅត្រង់មាត្រា150និង151ថ្មីនៅក្នុងជំពូកទី15ថ្មីដែលគណៈបកទាំងពីរបានឯកភាពគ្នាបង្កើតឡើងនៅក្នុងមាត្រា150ថ្មីគណៈបកសង្គ្រោះជាតិបានស្នើឲ្យបញ្ចូលឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមានស្វ័យភាពក្នុងការរៀបចំនិងចាត់ចែងការងាររបស់ខ្លួនបន្ថែមពីលើការមានថវិកាស្វ័យយ័តសម្រាប់ដំណើរការដែលគណៈបកទាំងពីរបានឯកភាពគ្នាក៏ប៉ុន្តែគណៈបកប្រជាជនកម្ពុជាបានបដិសេធដោយលើកហេតុផលថាចំណុចនេះបានកំណត់ក្នុងមាត្រាថ្មីនេះរួចហើយនឹងត្រូវកំណត់បន្ថែមនៅក្នុងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចំណែកមាត្រា151ថ្មីក៏មានការមិនឯកភាពគ្នាបន្តិចបន្តួចផងដែរយ៉ាងណាក៏ដោយក្រោយជួបពិភាក្សាគ្នាអស់រយៈពេលជាង4ម៉ោងក្រុមការងារគណៈបកទាំងពីរបានអះអាងថាការពិភាក្សាគ្នានេះទទួលបានជោគជ័យ 95% ហើយបើទោះបីនៅមានចំណុចខ្វែងគំនិតគ្នាខ្លះក៏ដោយតំណាងក្រុមការងារគណៈបកទាំងពីរបានលើកឡើងដូចគ្នាថាចំណុចខ្វែងគំនិតគ្នានេះទុកឲ្យថ្នាក់ដឹកនាំនៃគណៈបកទាំងពីរសម្រេចហើយថាអាចនឹងបញ្ចប់ក្នុងពេលឆាប់ៗខាងមុខនេះចំពោះបញ្ហាភ័យឯកសិទ្ធិសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រូវបានលោកសុកអេសានសមាជិកក្រុមការងាររបស់គណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាគណៈបកទាំងពីរបានពិភាក្សាគ្នាយ៉ាងល្អិតល្អន់ប៉ុន្តែមិនប្រើពាក្យផ្ដល់អភ័យឯកសិទ្ធិទេគឺការពារដោយច្បាប់ដែលមានន័យប្រហាក់ប្រហែលនឹងអភ័យឯកសិទ្ធិដែរជាមួយគ្នានេះមន្ត្រីជាន់ខ្ពស់និងជាសមាជិកក្រុមការងាររបស់គណៈបកសង្គ្រោះជាតិលោកគឹមសួរភិរិទ្ធបានបញ្ជាក់បន្ថែមថាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគឺទទួលបានការការពារតាមផ្លូវច្បាប់ដែលអាចឲ្យសមាជិកទាំងនោះទទួលបានឯករាជ្យភាពមិនភ័យខ្លាចក្នុងការបំពេញការងារដោយសមាជិកក្រុមប្រឹក្សាធម្មនុញ្ញនិងចៅក្រមសូមជម្រាបជូនថាក្រុមការងារវិសោធនកម្មរដ្ឋធម្មនុញ្ញរបស់គណៈបកទាំងពីរដែលបានជួបពិភាក្សាគ្នានេះមានចំនួន5រូបម្ខាងក្នុងនោះខាងគណៈបកប្រជាជនកម្ពុជាមានលោកប៉ែនបញ្ញាលោកហែមខនលោកសុកអេសានលោកស្រីគ្រួចសំអាននិងលោកកែតរិទ្ធចំណែកខាងគណៈបកសង្គ្រោះជាតិវិញមានលោកអេងឆៃអៀងលោកអ៊ូចាន់រិទ្ធលោកប៉ុលហំលោកគឹមសួរភិរិទ្ធនិងលោកកែតខី